គូដដែលកំណត់លេខ3បាទក្នុងពីរវ័នកដាប់ដៃដែក ISI ផាមទឹកទី1រវាងបង្គោលក្រហមបាទនឹងប្រការកកមុនបាទសម្ដែងបង្គោលខៀវរងណាផាសសំរងយីមបាទហើយសូមបញ្ជាក់ថាគូនេះអត់ដែរប៉ះគ្នាទេបាទនៅថៃអត់ដែរប៉ះគ្នាតែមកប៉ះគ្នានៅប្រទេសកម្ពុជាយើងយ៉ាងនៅខ្មែរក៏មិនដែរយ៉ាងនៅថៃក៏មិនដែរលើកនេះមកប៉ះនៅខ្មែរហ្មងបាទតែម្សិលមិញគាត់បានប្រាប់ខ្ញុំហើយលោកថាគឺគាត់នឹងយកលេខ3រៀងខ្លួនបាទតាមដឹងថាបានទៅលើតាណាគេចាំមើលអស់គ្នាបាទចឹងក៏មានការតាំងចិត្តរៀងខ្លួនបាទក្នុងការដណ្ដើមយកចំណាត់ថ្នាក់លេខ3បាទក្នុងការប្រកួតកណ្ដាប់ដៃបាទ ISI ផាមនេះមានមួយទៀតចំណាប់អារម្មណ៍ថាមហាជនមួយចំនួនថាគាត់មកជាមួយគ្នាខ្លាចលោកគាត់វាយមិនអស់សមត្ថភាពតាមមើលវាយមិនអស់សមត្ថភាពចាំមើលលោកញ៉ាកដាជារិទ្ធធ្វើឲ្យមើលបាទតែឥឡូវនេះទឹកមួយបាទការប្រភេទរបស់គាត់នៅធម្មតាឡើយនេះគឺស្ទៀងស្ទង់បាទចាំមើលតើអ្នកណាហ៊ានចេញដៃជើងកម្លាំងធ្ងន់មុនបាទព្រោះគាត់ដូចជាពិសេសនឹងតការខ្លួនឯងមកស្រុកខ្មែរឡើងរាប់ដងមិនឈ្នះអញ្ចឹងគណៈកម្មការយើងដឹងពីសមត្ថភាពរបស់គាត់ច្បាស់បាទរុងនភា5 6ប្រកួតទាំងលើកនេះអញ្ចឹងសមត្ថភាពគាត់ក៏ដឹងច្បាស់ដូចគ្នាតែវាយមិនប្រកដែរគឺគេចាប់បានមកលៀងបាទហើយមិញនេះគឺនឹងប្រការបានតត់ជើងក្រោមមកឲ្យរងណាផាបាទដួលផងដែរតែនៅតែសកម្មភាពធម្មតាបាទមិនតន់ពីជ្រុលចូលគ្នាទេនិយាយច្រើនលោកបាទនេះបាទវិទ្យាសៀមគេវាយគេវាតាមក្បាច់បាទគេអត់ទៅសិក្សាសង្គ្រាមគេហៅបារោបាទទៅបទ្រុបប្រទេសទេគេវាយចំហក្បាច់ចង្គង់កែងទៅប្រើទេគូនេះតែនេះអត់ប្រើកែងផងព្រោះគេមានសិលធម៌មួយថាបើតើតែគេលេខ10ផាន់បាទវាយកែងគឺដាក់10ផាន់បាទបានគេប្រើអស់សមត្ថភាពតែបើធម្មតាវាយមិត្តភាពយកឈ្នះចាញ់គឺគេលេងតែក្បាច់ដៃជើងទាត់ចង្គង់តែប៉ុណ្្នឹងទេបាទហើយគេវាយតែ3ទឹកឯងមើលតាមដានអស់គ្នាបាទព្រោះថាគេជិះវៀងការប្រើកែងគឺមានបាក់បែកបាទលពោះទៅគឺផលពិបាករៀងខ្លួនគាត់អាចទៅប្រកួតតទៀតនៅសប្តាហ៍ក្រោយក៏មិនកើតគាត់បាត់បង់ចំណូលរៀងខ្លួនអញ្ចឹងគេមានសេចក្ដីបន្ថកន្លែងហ្នឹងមួយបាទសូមសរសើរកន្លែងហ្នឹងបាទដោយសារតែទឹកមួយគាត់នៅស្ទាបស្ទងបាទអញ្ចឹងក៏វិភាគខ្លះបាទដើម្បីឲ្យលោកអ្នកបានជ្រាបអំពីថាគឺការទៅកីឡាករអត់វាយកែងថាមិនវាយកែងបាទកីឡាករថៃគឺអញ្ចឹងគឺគាត់អត់វាយកែងបើសិនជាវាយកែងគឺត្រូវតែដាក់ដើមផាន់បាទគឺវាយអស់ពីចិត្តតែម្ដងដាក់កែងគឺជាអាវុធមួយដ៏គ្រោះថ្នាក់ណាស់បាទសម្រាប់ការប្រកួតបាទប្រដាល់គុណខ្មែរបងប្អូនចង់មើលអ្នកវាយក្បាច់ហើយតាមដានគ្រូនេះឲ្យវាយក្បាច់ឲ្យមើលបាទឥឡូវនេះចាប់ទឹកទី1 $3000បាទលេខ3នេះបន្តិចណា2000ណាអញ្ចឹងលេខ3និងលេខ4លេខ4 1500ខុសទៅគ្នា$500ណាបាទគឺអីមិនព្រមចង់បានលេខ3បាទឥឡូវយើងតាមដានទៅបាទអញ្ចឹងគឺរៀងក្លែដែរបាទរង្វាន់លេខ3តោមគ្រឿងបាទតែសំខាន់លេខ1គឺកម្រិតវាឆ្ងាយមែនទែន$6000បាទបងសួរថាគាត់យកផ្ទះក៏យកដីហើយយកផ្ទះក៏យកលុយពីណានោះបាទឥឡូវសូមអញ្ជើញទស្សនាទឹកទី2នេះជឿជាក់ថាมันមួយដូចទឹកមួយទេបាទតឆ្វេងរបស់រងណាផាសងវិញពីដៃបាទរបស់នឹងប្រការចូលសោយស្ដាំដៃថែមទៀតធាក់ស្ដាំមួយបាទធាក់ទល់សម្រាប់នឹងប្រការបាទតឆ្វេងរបស់រងណាផាបងថ្លៃមិនចាញ់ណារងណាផាកុំទៅលេងសើចណាបាទតឆ្វេងបាទរងណាផាតឆ្វេងមួយជើងថែមទៀតបាទធាក់ស្ដាំបាទរបស់នឹងតកានបាទបាញ់នោះតែបាននិយាយថាអូនថ្លៃមកវិញចាញ់ហើយបាទអ្នកគ្រូយឹមឈ្មោះប្រពន្ធគាត់តិចតា13ចាញ់ទៀតទៅត្រូវរងតាផាមកពីចាញ់ទាំងពីរបាទគុំស្ដាប់ហើយចាប់ដើមចេញផ្លែហើយបាទធ្ងន់សម្រាប់បង្គោលក្រហមនឹងប្រការតឆ្វេងសងវិញធ្ងន់ដូចគ្នាបាត់ឆ្វេងបាទរបស់នឹងប្រការនេះគឺជាការប្រកួតជួបគ្នាលើកទី1នៅកម្ពុជានៅថៃគាត់មិនដែលជួបគ្នាទេបាទសូមបញ្ជាក់ផ្សារទៀតបាទរវាងបង្គោលក្រហមនិងប្រការកកមុនបាទជាមួយនឹងរងណាផាបាទបង្គោលខៀវបាទទាត់ស្ដាំរបស់នឹងប្រការអូយសដកដៃទៅហើយបាទ
ការតស្ដាំរបស់នឹងត្រការបាទរងណាប់ផាអូយបាទប្រហែលជាមិនអាចបន្តការប្រកួតបានទៀតទេបាទបោះបង់ការប្រកួតត្រឹមទឹកទី2នេះទៅហើយដោយបញ្ហាដៃសម្រាប់បុគ្គលខៀវអត់ដែលប៉ះគ្នាទេនៅប្រទេសថៃលើកដំបូងប៉ះគ្នានៅក្នុងប្រទេសកម្ពុជាយើងបាទធ្លាប់សួរគាត់ដែរគាត់ថាចេះតែជះគៀងអត់ដែលប៉ះគ្នាលើកនេះមកប៉ះគ្នាដឹងឈ្នះដឹងចាញ់នេះបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីបេក្ខភាពដណ្ដើមលេខ3ដោយធ្វើដៃគូរបស់ខ្លួនបោះបង់ការប្រកួតនៅក្នុងទឹកទី2បានមកលើបង្គោលក្រហមនិង